សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Channel សំចម្រើនលើកយកវិធីសាស្ត្រនៃការធ្វើឲ្យ YouTube ធ្វើឲ្យ Facebook របស់លោកអ្នកមាន like ច្រើនកាន់តែឬក៏ auto like នៅពេលដែលមាន friend យើងអាច invite ជាលក្ខណៈ auto បើសិនជាមានលក្ខណៈពិសេសណាមួយឬក៏ចង់និយាយថាជាកម្មវិធីដែលមានលក្ខណៈពិសេសដែលអាចជួយលោកអ្នកក្នុងការ invite friend មានន័យថាបើសិនជាយើងមាន friend 2 3 4 5000នាក់ឬក៏អីចឹងយើងគួរចុចមួយមួយ view អញ្ចឹងយើងប្រើកម្មវិធីមួយដែលមានលក្ខណៈពិសេសសម្រាប់បងប្អូនក្នុងការដែល invite អញ្ចឹងចូលទៅក្នុងចំណុចមួយដែលយើងអាចទៅរកបានយើងចូលទៅក្នុង Google extension ណា Chrome extension ទៅលើ web store ហើយសរសេរដាក់ថា invite post liker បាទរួចចុចមក invite post liker អញ្ចឹងនៅក្នុងនេះវាមានជាច្រើននេះគេថា invite post liker to page in Facebook Facebook like Facebook post liker inviter នេះ Facebook invite post liker នេះ no add នេះមាន add នេះ no addអញ្ចឹងអ្វីដែលចង់បានគឺខ្ញុំចង់បាននេះ add to grow នេះ i nv invite post like a page in facebook អញ្ចឹង add extension នេះបន្ទាប់ពីយើង add ហើយវា i nv នេះវានៅស្ថិតនៅត្រង់ចំណុចខាងលើនេះនៃ page របស់យើងណា invite post like a page នេះ facebook has been add អញ្ចឹងយើង add បានហើយโอเคអញ្ចឹងត្រឡប់ចូលទៅក្នុង page របស់យើងចូលទៅក្នុង page របស់យើងនេះជា page អញ្ចឹងចូលទៅក្នុង page របស់យើងយើងឃើញថាមានចំណុចដែលមាន invite ច្រើននេះបើសិនជាយើងមាន friend ច្រើនឬក៏មានអីយើងត្រូវចុច invite ម្ដងមួយម្ដងមួយម្ដងមួយរហូតដល់ទៅអស់អញ្ចឹងបើសិនជាយើងមានដល់1000 10000 10000ឬក៏អីច្រើនអញ្ចឹងយើងត្រូវ invite យូរណាស់ច្រើនអញ្ចឹងអ្វីដែលយើងអាចធ្វើបាននេះ scroll ចុះមកក្រោមដល់ត្រង់ community ចុចត្រង់ពាក្យ invite your friend to like this page អញ្ចឹងចុចចូល invite បាទត្រង់ចំណុចចូល invite នេះinclude your navigation នេះ write a note យើងអាច write everything តាក់ទងជាមួយនឹង page របស់យើងថាយើងចង់បង្ហាញអីអញ្ចឹងយើងអាចជ្រើសរើសក្លឹបសាយណាមួយយើងយកមកដាក់មកចង់ចេះចង់ដឹងចង់ស្វែងសិក្សាចង់ក្លាយជាអ្នកជំនាញពិតប្រាកដសូមចូលទៅកាន់ blog ខាងក្រោមចូលទៅកាន់ចេះសូមទៅកាន់ Facebook page នេះ Facebook page នឹងចុច invite នេះ inviting av in the list នេះ limited 450 in ហើយក្នុងនេះមាន37នាក់អញ្ចឹងដែលត្រូវ invite នៅក្នុងនឹងដែល friend ដែលខ្ញុំមិនទាន់មានដែលមានហើយតែមិនទាន់បាន like អញ្ចឹងវានឹង load invite auto នេះ you can also invite people who like any post of your page អញ្ចឹងវារត់ auto តែម្ដង
បន្ទាប់ពីនោះមកយើងត្រូវរងចាំរហូតដល់តែចប់ណារហូតដល់ចប់ទៅលើលក្ខណៈនៃការ invite នេះចឹងបន្ទាប់ពី invite ហើយឯកន្លែងនេះ invite ប្រកាសជាចេញ time D មួយទៀតចឹង invited invited ហ្នឹងគឺនឹងបង្ហាញបន្ទាប់ពីកម្មវិធីឬក៏លក្ខណៈចប់នេះ send send ចុងក្រោយ send បាទនេះ Facebook can say 37 friend was invited just okay close បាទជាការស្រាច់សម្រាប់ការ invite friend ទៅ like page តែយើងដែល fan page របស់យើងបាទ